បាទសូមគោរពជំរាបសួរបងប្អូនអរគ្នាអញ្ចឹងវីដេអូនេះគឺខ្ញុំបាទនឹងបង្ហាញជាបទពិសោធន៍ខ្លះៗបាទសម្រាប់ខ្ញុំបាទផ្ទាល់ដែលធ្លាប់បានទទួលលុយបាទនឹងកើបលុយពី YouTube បើតាមមិនច្រើនទេប៉ុន្តែវាជាសមិទ្ធផលមួយដែលបាទបានដោយគេថាបើគិតតែគេតែនិយាយថាលុយវាលើមេឃបាទអញ្ចឹងខ្ញុំបានធ្លាប់បានចាយលុយ YouTube ដែរបងប្អូនណាបាទជាបទពិសោធន៍បាទខ្ញុំក៏ធ្លាប់បរាជ័យ YouTube នោះគឺឆ្នាំ2017មកគឺធ្លាប់បរាជ័យច្រើនដងច្រើនលើកច្រើនសារប៉ុន្តែចន្លោះឆ្នាំ2019គឺខ្ញុំបានរកលុយបាន YouTube បងណាបាទអញ្ចឹងជាកលឹះខ្លះៗសម្រាប់បងប្អូនដែលថ្មីថ្មោងបាទបងប្អូនដែលគាត់មានបទពិសោធន៍បាទអឺគាត់មិនបាច់ទស្សនាក៏បានដែរវីដេអូនេះសម្រាប់តែបងប្អូនណាដែលគាត់ថ្មីថ្មោងហើយគាត់ស្រឡាញ់វិស័យរកលុយតាម YouTube បងប្អូនអាចទស្សនាវីដេអូនេះហើយនឹងយើងសិក្សាជាមួយគ្នាបងប្អូនណាបាទអញ្ចឹងពាក់ព័ន្ធជាមួយនឹងការរកលុយ YouTube នេះគឺជាគេថាមុខរបរទី2ណាបន្ទាប់ពីបងប្អូនធ្វើការងាររបស់បងប្អូនហ្នឹងគឺវាជាមុខរបរទី2បាទចំណូល YouTube គឺយើងខិតខំខ្លាំងគឺយើងបានខ្លាំងព្រោះវាជាវិស័យឯកជនបងប្អូនណាបាទអញ្ចឹងអត់មានបាយទេបងប្អូនបាទគ្រាន់តែតាំងចិត្តបន្តិចបងប្អូនមានតែលេខទូរស័ព្ទបង្កើត email មួយបងប្អូនយកទៅដាក់រៀបចំនៅក្នុង YouTube ទៅបាទ platform YouTube ទៅគឺយើងរកឲ្យបាន1000 subscribe និង4000ម៉ោងបងប្អូនមានសិទ្ធិនៅក្នុងការរកលុយជាមួយ YouTube បានហើយបងប្អូនណាបាទហើយយើងធ្វើបន្តទៀតគឺយើងខិតខំផលិតវីដេអូណាដែលមានការច្នៃប្រឌិតបាទហើយមានការគេថាតាក់ទាញហើយប្លែកណាប្លែកពីគេបាទនោះគឺបងប្អូនអាចរកលុយបានហើយបងប្អូនណាបាទរកបានហើយណាព្រោះយើងដឹងថាយើងចូលទៅក្នុង YouTube ហើយយើងអូសវីដេអូហ្នឹងយើងរកអ្វីបាទយើងរកអ្វីដែលប្លែកបាទខុសគេល្អមើលបាទអញ្ចឹងបងប្អូនរិះរកយ៉ាងណាធ្វើឲ្យវាល្អមើលហើយប្លែកហើយគួរជាទីចាប់អារម្មណ៍បាទនោះបងប្អូនរកលុយបានបាទហើយបើបងប្អូនណាមិនជឿខ្ញុំមិនដឹងទេបើសម្រាប់ខ្ញុំបានទៅធ្លាប់បានរកលុយជាមួយ YouTube បានជោគជ័យបាទប៉ុន្តែក៏បរាជ័យច្រើនដែរដោយសារយើងមិនសូវយល់ពីគោលការណ៍ហើយយើងបំពេញអ្វីដែលជាគោលការណ៍ហ្នឹងទៅយើងបរាជ័យបាទខ្ញុំបរាជ័យច្រើនដងបាទមកដល់បច្ចុប្បន្នគឺខ្ញុំយល់ដឹងបានច្រើនអញ្ចឹងខ្ញុំធ្វើទៅគឺអត់សមមានហានិភ័យសម្រាប់ខ្ញុំទេបាទបងប្អូនធ្វើអ្វីដែលជារបស់ខ្លួនឯងហើយមានការខិតខំបន្តិចបងប្អូននឹងទទួលបានប្រាក់កម្រៃពិតប្រាកដពី YouTube បងប្អូនបាទហើយអ្វីដែលជាបទពិសោធន៍ខ្ញុំនឹងមានការបង្ហាញជូនបងប្អូនបន្ថែមទៀតនៅក្នុងវីដេអូខាងក្រោយបាទអញ្ចឹងវីដេអូនេះគឺខ្ញុំគាត់ចង់បង្ហាញបងប្អូនថាបងប្អូនគួរតែខិតខំមានការតាំងចិត្តផលិតវីដេអូធ្វើអ្វីឲ្យថ្មីថតចេញពីកាមេរ៉ារបស់បងប្អូនផ្ទាល់បងប្អូនទទួលបានប្រាក់កម្រៃពី YouTube បាទមួយផ្នែកទៀតហើយបាទបន្ទាប់ពីមុខរបរបងប្អូនប្រចាំថ្ងៃហ្នឹងបាទអញ្ចឹងបទពិសោធន៍ផ្សេងទៀតខ្ញុំនឹងបង្ហាញជូននៅក្នុងមេរៀនវីដេអូក្រោយអញ្ចឹងបងប្អូនយើងជួបគ្នាប៉ុណ្ណេះហើយបើសិនបងប្អូនពេញចិត្តវីដេអូខ្ញុំបាទបងប្អូនអាចចុច subscribe និងសញ្ញារូបកណ្ដឹងដើម្បីទទួលបានវីដេអូបាទដែលខ្ញុំបង្ហាញពីបទពិសោធន៍ YouTube របស់ខ្ញុំបាទឲ្យបងប្អូនបានទស្សនាអរគុណច្រើនបាទ